បាទសួស្តីបងប្អូនអរគ្នាបាទពីហាងទូផ្ញើទំនើបបងប្អូនដែលចាប់អារម្មណ៍ប្រើឆ្នាំងចំហាយទឹកដាក់ក្រៅទូបាទនេះសូមណែនាំប្រភេទនេះបាទមានបិទបើកហើយមានវ៉ាលីនបើកខ្លាំងខ្សោយបានទៀតបាទឥឡូវបងប្អូនចាំមើលយើងបាទបងប្អូនអាឆ្នាំងនេះវាល្អត្រង់ថាយើងដាក់អញ្ចឹងទៅវាអត់មានគេហៅទឹកកពុបអីក្នុងទូបាទចំហាយទឹកចូលវាសើមវាត្រូវសើមបាទចំហាយទឹកបូកមួយកម្ដៅបូកមួយខ្យល់ខ្លាយជាសំណើមបងប្អូនណាបាទលោកបងប្អូនមើលខាងក្នុងវាស្ងួតបែបណាទៅណោះបាទមើលបើកចូលមើលជាក់ស្ដែងតែម្ដងបាទបងប្អូននេះពេលវាដើរចំហាយទឹកវាដើរមកខាងលើបាទអញ្ចឹងវាអត់មានទឹកអីដែលត្រូវដក់ស្រក់ទៅដល់ក្រោមទេបាទខាងក្រោមវាស្ងួតបែបនេះបងប្អូនចង់ស្អំកូនមន់រយៈពេលបាទ3ម៉ោងឲ្យស្ងួតរោមពេលញាស់ណាមុនយកចេញដាក់ក្នុងទូកម្ដៅនោះបាទគឺបងប្អូនដាក់លើកញ្ច្រែងនេះបាទតែនិយាយគ្នាហើយណាតែ3ម៉ោងស្ងួតរោមទេគេអត់ទុកយូរទេហ្នឹងហ៎ព្រោះមន់កណាដើររួចស្ងួតរោមវាត្រូវការផឹកទឹកស៊ីចំណីណាបាទមួយទៀតបងប្អូននេះខ្ញុំតេស្តចេះសំណើមមែនតើលើកខ្ពស់ជាងអាក្រោមទាបជាងហើយបងប្អូនដឹងហើយបាតុភូតរូបជាសំណើមណាកម្ដៅđấyគឺវាតែងមកខាងលើបាទបន្ទប់យើងបន្ទប់សិនត្រជាក់អញ្ចឹងដែរត្រជាក់មកលើកម្ដៅទៅលើបាទអញ្ចឹងណាបន្ទប់ដូចក្នុងបន្ទប់យើងអញ្ចឹងដែរបើយើងដាក់ម៉ាស៊ីនត្រជាក់ដៃហ្នឹងគឺបើសំណើមវាច្រើននៅខាងលើកម្ដៅវាហត់ទៅលើបាទខាងក្រោមត្រជាក់បាទគ្រប់តាបន្ទប់ទាំងអស់ហ្នឹងបាតុភូតរូបជាណាបងខ្វះកម្ដៅបងប្អូនខ្វះកម្ដៅបាទអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំអត់មាននិយាយពីបច្ចេកទេសទូខ្ញាស់អីទេបាទនេះខ្ញុំទៅវីដេអូខ្លាំងហ្នឹងណាបាទអញ្ចឹងសុំបិទទៅវិញហើយខ្ញុំសាកមើលតើសំណើមហ្នឹងវាមានកម្លាំងប៉ុណ្ណាវាល្អប៉ុណ្ណាបាទនេះបាទសុំបិទវិញបាទអញ្ចឹងបងប្អូនខ្ញុំបញ្ឆោតឲ្យទូនេះខ្វះសំណើមសិនបាទមានន័យខ្ញុំសេរីឲ្យសំណើមឲ្យឡើងឲ្យខ្ពស់ទៅបាទខ្ញុំដាក់សំណើមដាក់ទៅ75បាទ80ហ្មងទៅបាទ80សំណើម80ឥឡូវនេះខ្វះសំណើមគេដើរនេះបងប្អូនដើរនេះបាទឥឡូវបងប្អូនខ្ញុំមើលខ្ញុំដកទឹកកទាចេញមើលបាទនេះបងប្អូនឃើញនេះបាទនេះបើហុយបងនេះមើលថតមិនបាទថតអាចទេវាច្បាស់បងប្អូនណាបាទឥឡូវខ្ញុំមើលខ្ញុំបទូបថយបងប្អូននេះនេះសំណើមនេះមើលខ្លាំងប៉ុណ្ណានេះបើកអស់បងប្អូននេះបាទឥឡូវខ្ញុំបថយបងប្អូនខ្ញុំបថយបាទថយនេះអាចបទូបថយបានហើយអាចបិទទាំងស្រុងបានទៀតបើបទូបថយចុងក្រោយខ្សោយបែបហ្នឹងប៉ុណ្្នឹងឯងវាត្រូវតែមានបាទហ្នឹងខ្សោយជាងគេហើយបាទហើយអាចបិទទាំងស្រុងបានទៀតណាបាទតែបងខ្ញុំច្រឡំបិទអញ្ចឹងស្រាប់ទៅទូញាស់ណាបាទបងប្អូនសុំដាក់ចូលវិញណាគឺដាក់ចូលបែបនេះណាបងប្អូនណាបាទហើយបងប្អូនអាកទានេះខ្ញុំធ្លាប់ទាញហើយ1.95 ម៉ែត្រអាកទានេះណាអាហ្នឹងយើងទាញចេះបាទបងប្អូនអាកម្រនេះយើងដោះចេះបានពេលលាងសម្អាតណាដោះមកកង់នេះបានទៀតទេបងប្អូនណាបាទបានទៀតបាទហើយកទានេះអូបត់បានប្រើបានគ្រប់ស្ថានភាពបងប្អូនខ្ញុំទាញហើយខ្ញុំទាញវាស់ឲ្យបងប្អូនអើយមិនវាស់ឡើងវិញទេបាទដឹងវាស់រួចហើយបាទទាំងអស់ចេះបាទទាំងអស់នេះបាទមានបងប្អូនចង់ដាក់ទូខ្ពស់ធំអីអាចទៅប្រវែងបានណា1.95 ម៉ែត្រហ្មងបាទ1.95 ម៉ែត្រអត់មានខ្វះម៉ាលីទេបាទបងប្អូននោះអានេះសម្រាប់គៀបយើងចៅមកយើងចង់ចាប់រត់តាមជាងទូអីបងប្អូនណានេះរត់តាមជាងទូអីយករត់វែកនេះចាប់បែបនេះចាប់បែបនេះយើងសូកយោមកតាមនឹងមកបាទអត់តន់ជាប់ឈប់បាទនេះជាប់បាទបងប្អូនបើជាប់ល្អណាស់បាទយើងដាក់រត់ចឹងណាបាទចាំមានតែយើងបាទយើងមិនបាច់ចោះអញ្ជាងចុះអីទេគឺយើងយកអានឹងបើទៅស្អិតជាប់អញ្ជាងទៅបាទចូលអញ្ជាងណាស្មើដូចជាអិតការ៉ូអញ្ជាងនេះហ្នឹងបាទជាប់ល្អចឹងបងប្អូនណាយើងដាក់ចឹងទៅណាគឺឲ្យជាប់ល្អឲ្យបត់បែនតាមសេចក្តីត្រូវការស្ថានភាពបាទភូមិសាស្ត្រទីតាំងបងប្អូនដាក់ជយោដាក់ឆ្នាំងទឹកនឹងឯងបាទហើយបងប្អូនចង់ដាក់លើបានដាក់ក្រោមបងអត់មានប្រកាន់កម្ពស់ទេអានេះ1.99 ម៉ែត្របាទជិត2 ម៉ែត្រណាបាទហើយនេះដោះបានទាំងអស់ទៀតគេមាន phơ គេអត់ស្រក់ទឹកបងប្អូនឃើញទេបាទដាក់ចេះពេលវាត្រូវការខ្វះទឹកបានវាស្រូបទឹកទៅបាទបងប្អូនអានេះចង់ថែមទឹកមិនដោះកម៉ោបចេះទេមិនលើកចេះទេសំបីវាងាយអញ្ចឹងហើយក្តីគឺយើងចាក់ពីលើចេះតែម្ដងបងប្អូនណាបាទមានកពុបលេងដោយសារវាចន្លោះវាធំហ៎បាទយើងចាក់មិនក៏កពុបដែរបាទកពុបបាទចាក់ប៉ុណ្នេះកពុះនេះបានណាបាទនេះបាទចាក់ដល់ពេញទៅបាទអញ្ចឹងបងប្អូនទៅការ
បាទចង់ប្រើឆ្នាំងសំណើមនៅក្រៅទូភ្ញាស់ចង់ឲ្យទូភ្ញាស់ស្ងួតល្អនេះសូមទិញមួយដែលនេះបាទហើយបងប្អូនតាក់តងមកបាទខ្ញុំជំរាបតម្លៃជូនអត់ចង់ដាក់ក្នុងនេះវាជាប់តម្លៃបាក់កែណាបាទបាទអញ្ចឹងសូមអរគុណ